កាត់ផ្លូវទៅបញ្ជុំចាប់ដូនតាយំទុំដើមសង្កាបញ្ជុំឆ្នាំនឹងប្រលឹងមានស្នេហ៍ទៅវត្តណាដែរបងសុំទៅផងបញ្មួយវត្តមនីបញ្ពីរវត្តថ្មីដល់បញ្ទី3ស្រីទៅជ្រោយដងបញ្បួនវត្តសុំប្រាំប្រែកបង្កង6នួនឡងទៅប្រែកក្របាំងបញ្ទី7ទីណាក៏លានដូនតាចែកឋានដាររកូនចៅបញ្ទី7ទៅគៀនស្វាយក្រៅជួបជុំទៀតផៅឧទឹងកំសល់ហត់ណាស់មួយឆ្នាំបាន7វត្តដូនតាប្រកបលោកទៅទួលផលរួចហើយឲ្យពោបបរៀងរាល់សុំកូនចៅស្គាល់សុខសាន្តរុងរឿងកាន់ផ្លែរោដែលបានជុំចាប់ដូនតាយំទុំដើមសង្កាបានជុំឆ្នាំនឹងប្រលឹងមានស្នេហ៍ទៅវត្តណាដែរបងសុំទៅផងបានមួយវត្តមនីបានពីរវត្តថ្មីដល់បានទី3ស្រីទៅជ្រោយដងបានបួនវត្តសុំទី7ទីណាក៏យ៉ាតដូនតាចែកឋានដាស់រកកូនចៅបន្ទី7ទៅគៀនស្វាយក្រៅជួបជុំញាតិផៅឧទឹងកំសល់ហត់ណាស់មួយឆ្នាំបាន7វត្តដូនតាប្រកាសលោកទៅទួលផលរួចហើយឲ្យពោបរៀងរាល់សុំកូនចៅស្គាល់សុខសាន្តរុងរឿង